សំបុត្ររបស់លោកប៉ុលទៅកាន់អ្នកក្រុងហ្វីលីបក្រុងជំនុំនៅក្រុងហ្វីលីបជាសហគមន៍អ្នកជឿព្រះយេស៊ូវដំបូងបង្អស់ដែលលោកប៉ុលបានចាប់ផ្ដើមនៅអឺរ៉ុបខាងកើតហើយរឿងនោះមានរៀបរាប់នៅក្នុងកិច្ចការជំពូកទី16 ក្រុងភីលីបស្ថិតនៅក្រោមអាណានិគមរ៉ូម៉ាំងក្នុងស្រុកម៉ាសេដូនបុរាណក្រុងនោះមានពេញទៅដោយទីហ៊ានជូនីវ៉ាត់ហើយគេស្គាល់ក្រុងនោះដោយសារអ្នកជាតិនិយមទាំងនោះដូច្នេះនៅទីនោះលោកប៉ូលបានប្រជុំមុខនឹងការប្រឆាំងនៅពេលដែលលោកប្រកាសថាព្រះយេស៊ូជាស្ដេចពិតរបស់ពិភពលោកបន្ទាប់ពីលោកប៉ូលបានរើចេញពីទីនោះអស់អ្នកដែលខ្លាចអ្នកដាល់តាមព្រះយេស៊ូបានបន្តរងទុកដោយសារការប្រឆាំងនិងការបៀតបៀនប៉ុន្តែពួកគេនៅតែជាសហគមន៍រស់រវើកនិងស្មោះត្រង់ចំពោះមេគីរបស់ព្រះយេស៊ូលោកប៉ូលបានផ្សាយសម្បទនេះពីពន្ធ ធនធានគីមួយក្នុងចំណោមពុនធនធានគីជាច្រើនដែលលោកជាប់ហើយសម្រាប់ផលជាស្ដែងមួយពួកអ្នកក្រុងភីលីបបានຈັດសមាជិកម្នាក់របស់ពួកគេគឺអេប៉ាប្រូឌិតឲ្យយកអំណាចរាញ់វត្ថុទៅជួនលោកប៉ូលដើម្បីគ្រប់គ្រងលោកនៅក្នុងគុកលោកប៉ូលបានផ្ញើសម្បទនេះត្រឡប់មកវិញជាមួយអេប៉ាប្រូឌិតដើម្បីនាយីអគុណនិងនាយីរឿងជាច្រើនទៀតរចនាប័តនៃសម្បទនេះมันអភិវឌ្ឍកំណត់តែមួយពីដើមដល់ចប់ដូចជាសម្បទជាច្រើនផ្សេងទៀតរបស់លោកប៉ូលទេផ្ទុយទៅវិញលោកប៉ូលបានរៀបចំអត្ថបទឆ្លុះបញ្ចាំងឬរឿងក្ដី ជាច្រើនរឿងទាំងអស់នេះវិលជុំវិញចំណុចកណ្ដាលនៃទំនាញនៅក្នុងសម្បត្តិនេះដែលជាកំណាបនៃក្នុងជំពូកទី2សម្បត្តិនេះប្រាប់ឡើងវិញនូវដំណើររឿងពីការចាប់កំណើរបស់ព្រះមីស៊ីព្រះជុនកាសកុតការរស់ឡើងវិញរបស់ទ្រងនិងការលើកដំកើង បន្តមកនៅក្នុងរឿងក្ដីនីមួយៗលោកពូនឹងដកយក២ឬកំណត់សំខាន់ៗពីគម្ណាបនោះដើម្បីបង្ហាញពីរបៀបរស់នៅជាគ្រីស្ទបរិស័ទមានន័យថាឃើញរឿងរបស់ខ្លួនឯងជាការបង្រៀនផ្ទាល់នៅក្នុងរឿងរបស់ព្រះយេស៊ូលោកពូចាប់ផ្ដើមសម្បត់ជាមួយការអធិដ្ឋានថ្លៃអំណរគុណហើយលោកអរប្រគຸນព្រះសម្រាប់ភៀបសបបរៈរបស់អ្នកក្រុងភីលីបនិងសម្រាប់ភៀបស្មោះត្រង់របស់ពួកគេហើយលោកបង្រៀនពីភៀបជាជារបស់លោកថាកិច្ចការផ្លាស់ប្ដូរជីវិតដែលព្រះបានចាប់ផ្ដើមក្នុងពួកគេនិងបន្តទៅក្នុងការបង្រៀនកាន់តែអស្ចារ្យ អ្នកកន្ធប្រសារនៃភៀបស្មោះត្រង់នឹងសេចក្តីស្រឡាញ់ ហើយបន្តមកនៅពេលនោះលោកប៉ុលផ្ដោតទៅលើការបារម្ភផ្សេងៗក្នុងខណៈនោះដែលជាស្ថានភាពរបស់លោកនៅក្នុងគុកនៅក្នុងគុករបស់ពួករ៉ូម៉ាំងមិនមែនជាកន្លែងកម្សាន្តទេប៉ុន្តែវាប្រែជាល ò អសម្រាប់ការផ្សព្វផ្សាយដំណឹងល្អអំពីព្រះយេស៊ូវឆ្មាមនឹងអភិបាលរ៉ូម៉ាំងទាំងអស់ដឹងថាលោកប៉ុលនៅក្នុងគុកសម្រាប់ការប្រកាសថាព្រះយេស៊ូវជាព្រះអម្ចាស់ដែលបានរស់ឡើងវិញហើយការជាប់គុករបស់លោកបានជំរុញភាពជាជាតិនៅក្នុងគ្រីបបរិស័ទដទៃទៀតឲ្យនិយាយអំពីព្រះយេស៊ូវដោយបើកចំហ ลูกポールមានសុទិដ្ឋិនិយមថាลูกនឹងត្រូវបានគេដោះលែងពីគុកប៉ុន្តែវាក៏អាចដែលថាลูกអាចត្រូវគេប្រហារជីវិត ហើយនេះពីលោកឆ្លោកបញ្ចាំងពីរឿងនេះដែលតាមពិតមនាក្រក់ពីទេព្រោះលោកពូលមានប្រសាសន៍ថាត្បិតឯខ្ញុំដែលខ្ញុំຮູ້នៅនោះគឺសម្រាប់ព្រះមេលស៊ីទេហើយដែលស្លាប់ទៅក៏ជាកំរៃវិញសម្រាប់លោកពូលជីវិតរបស់លោកនាពេលបច្ចុប្បន្ននិងអនាគតត្រូវបានកំណត់ដោយជីវិតនិងសេចក្តីស្រឡាញ់របស់ព្រះយេស៊ូចំពោះលោកដូច្នេះហើយបើលោកត្រូវគេប្រហាជីវិតនោះមានន័យថាលោកនឹងទៅជាមួយព្រះយេស៊ូដែលនឹងល្អសម្រាប់លោកហើយបើលោកត្រូវបានគេដោះលែងនោះមានន័យថាលោកអាចបន្តធ្វើការដើម្បីចាប់ដើមសហគមន៍ ព្រះជិយស៊ូដែលនឹងល្អសម្រាប់មនុស្សផ្សេងទៀតនោះហើយជាអ្វីដែលលោកសង្ឃឹមសូមកត់សម្គាល់ពីរបៀបដែលគណនេតរបស់លោកដំណើរការនៅទីនេះការស្លាប់សម្រាប់ព្រះជិយស៊ូមិនមែនជាការលះបង់ព្រឹត្តិប្រកាសចំពោះលោកប៉ុលទេផ្ទុយទៅវិញគឺជាការរស់នៅដើម្បីបម្រើអ្នកដទៃដូច្នេះហើយនោះជារបៀបដែលលោកប៉ុលចូលរួមក្នុងរឿងព្រះជិយស៊ូរងទុក្ខដើម្បីស្រឡាញ់អ្នកដទៃច្រើនជាងខ្លួនលោកបន្ទាប់មកលោកប៉ុលងាកទៅរកក្រុងភីលីព ហើយលោកជំរំពួកគីឲ្យចូលរួមក្នុងគំរូរបស់ព្រះយេស៊ូវដោយប្រកាន់ខ្ជាប់នូវផ្នត់គំនិតដូចគ្នានេះលោកមានប្រសាសថាជីវិតរបស់អ្នករាល់គ្នាជាបុរាណត្រូវស្របតាមដំណឹងល្អអំពីព្រះមេស្ស៊ី ព្រះបរិស័ទនៅក្រុងភីលីបទាំងនេះកំពុងរស់នៅក្នុងដំបានដែលពូពេញដោយអ្នកជាតិនិយមរ៉ូម៉ាំងប៉ុន្តែរបៀបរស់នៅរបស់ពួកគេត្រូវកែតម្រង់ដោយស្ដេចមួយអង្គទៀតគឺព្រះយេស៊ូវហើយការនេះអាចនាំឲ្យមានការបៀតបៀនប៉ុន្តែពួកគេមិនត្រូវខ្លាចទេព្រោះការរងទុកដ៏សារការជាប់ទៀទងនឹងព្រះយេស៊ូវគឺជារបៀបនៃការរស់នៅតាមដំណើររឿងរបស់ព្រះយេស៊ូវផ្ទាល់ដែលនាំលោកប៉ុលទៅកាន់កំណាបដ៏អស្ចារ្យនៃជំពុកពី វាពឹងទៅលើការឆ្លោះប ੰਜ ាំងនៃអត្ថបទគម្ពីរសញ្ញាជាជាពិសេសសាច់រឿងលោកអាដាមនិងការបះបោររបស់លោកក្នុងលោកកបាតចម្ពុខទី1ដល់ទី3និងគ umn ាបអំពីអ្នកបម្រើដែលត្រូវរងទុកក្នុងគម្ពីរអេសាយគ umn ាបនេះស័ក្តសមឲ្យយើងប្រាជ្ញាទន្ទឹងឲ្យចាំវាជាការសង្ខេបដ៏ល្អនៃរឿងដ៏នឹងល្អ មុនពេលខ្លាយជាមនុស្សព្រេមេស៊ីមានប្រជជនគង់នៅក្នុងភៀបរងរឿងនិងស្មើជាមួយព្រះហើយខុសពីលោកអាដាមដែលព្យាយាមដណ្ដើមយកភៀបស្មើគ្នានឹងព្រះគឺព្រះមេស៊ីបានជ្រើសរើសមិនឆ្លៀតយកឋានៈស្មើគ្នារបស់ទ្រង់ដើម្បីផលប្រយោជន៍ធัวខ្លួនរបស់ទ្រង់ឡើយទុយទៅវិញទ្រង់លះចោលឋានៈទាំងអស់ ទ្រង់យកភាពជាមនុស្សទ្រង់ធ្វើជាអ្នកបម្រើដល់មនុស្សទាំងអស់ហើយលើសពីនេះទ្រង់អនុញ្ញាតឲ្យគេមើលងាយទ្រង់ទៀតផងទ្រង់ស្ដាប់បង្គាប់ព្រះវរបិតាដោយត្រូវសុគតនៅលើទីលានប្រហារជីវិតរបស់ពួករ៉ូម៉ាំងប៉ុន្តែតាមរយៈអំណាចនិងព្រគុណរបស់ព្រះការសុគតដ៏គួរឲ្យម៉ាស់របស់ព្រះមេស្ស៊ីត្រូវបានធ្វើឲ្យត្រឡប់ក្រោយវិញតាមរយៈការរស់ឡើងវិញហើយឥឡូវនេះព្រះបានលើកដំកើងព្រះយេស៊ូវខ្ពស់ឡើង ជាស្ដេចលើអ្វីៗទាំងអស់ប្រទាននាមដល់ទ្រង់ដែលខ្ពស់ជាងនាមណានាទាំងអស់ដើម្បីឲ្យមនុស្សទាំងអស់ទទួលស្គាល់ថាព្រះយេស៊ូវមេស្សីជាព្រះអម្ចាស់ដើម្បីលើកតម្កើងសិរីរុងរឿងរបស់ព្រះជាព្រះវរបិតា ឥឡូវសេចក្តីថ្លែងការណ៍ចុងក្រោយអស្ចារ្យណាលោកបូលដកស្រង់ចេញពីអេសាយចំពោះ45នេះជាអត្ថបទកម្ពីត្រង់កន្លែងដែលមុឬទាំងអស់ទៅទូទស្សកលព្រះរបស់អ៊ីស្រាអែលជាប្រអមអាចារ្យចំណុចរបស់លោកបូលនៅទីនេះគឺច្បាស់ណាស់នៅក្នុងការឆ្កាងនិងការរួងវិញរបស់ព្រះយេស៊ូយើងរកឃើញថាព្រះពិតតែមួយរបស់អ៊ីស្រាអែលមានព្រះជាប្របបិតានិងប្រអមអាចារ្យយេស៊ូហើយដូច្នេះចំពោះលោកបូលកំណត់នេះបង្ហាញអំពីចំនួនរបស់ពួកថាព្រះយេស៊ូជាណានា ហើយមានច្រើនជាងនេះទៀតកំណាបនេះផ្ដោតឧទាហរណ៍របស់ព្រះយេស៊ូវជាមេគាជីវិតដែលអ្នកដើរតាមទ្រង់ត្រូវយកំដរាប់តាមហេតុនេះហើយបានជាលោកបូលប្រាប់រឿងពីរភ្លាមភ្លាមទីមួយអំពីលោកធីម៉ូថេបន្ទាប់មកអំពីអេប៉ាប្រូឌិតព្រោះពួកគេទាំងពីរអ្នកជាឧទាហរណ៍នៃការរស់នៅរបស់មនុស្សដែលបង្ហាញរឿងរបស់ព្រះយេស៊ូវលោកធីម៉ូថេដោយព្រះយេស៊ូវព្រោះលោកតែងតែបំរំពីសុខភាពរបស់អ្នកតន្ត្រីជាងបំរំពីខ្លួនឯង ហើយអេប៉ាប្រឌិតដែលអ្នកក្រុងភីលីបចាត់មកជាមួយអํานวยប្រ թ ោយជីវិតបំរើលោកពូលនៅក្នុងគុកលោកធ្លាក់ខ្លួនឈឺធ្ងន់ លោកស្ទើតែស្លាប់ដោយសារព្យាយាមជួយលោកប៉ុលប៉ុន្តែព្រះមានមេត្តាជំពោះលោកនិងលោកប៉ុលដោយទុកជីវិតឲ្យលោកកំឲ្យបាត់បង់មិនភ័យចំណុចរបស់លោកប៉ុលនៅត្រង់នេះគឺថាអ្នកទាំងនេះជាប្រភេទមនុស្សដែលកំពុងរស់នៅនិងបញ្ចេញគំរូអំពីរឿងរបស់ព្រះយេស៊ូវឲ្យពួកគេសោមនិងយកទ្រាប់តាមបន្ទាប់មកលោកប៉ុលបែកទៅជានិយាយរឿងរបស់លោកផ្ទាល់ជាឧទាហរណ៍គ្រីស្ទបរិស័ទទាំងនោះបានទៀមទាកាត់ស្បែកក្រុមគ្រីស្ទបរិស័ទដែលមិនមែនជាសាខាយូដា សូមនឹកចាំអំពីសម្បត្តិរបស់លោកភ្នាយទៅកាន់ក្រុងកាឡាទីមនុស្សទាំងនេះនៅតែបង្កបញ្ហាដល់លោកបូល ហើយពួកគេនៅតែរំលឹកលោកអព្ភិអតីតកាលលោកផ្ទាល់ពេលលោកធ្លាប់បៀតបៀនអ្នកដើរតាមព្រះយេស៊ូពេលលោកព្យាយាមបង្ហាញចំហោត្រឹមត្រូវរបស់លោកចម្ពោះព្រះដោយគោរពយ៉ាងខ្ជាប់ខ្ជួននៅក្រិតវិនិច្ឆ័យរបស់គម្ពីរតូរ៉ាប៉ុន្តែដោយព្រះយេស៊ូលោកប៉ូលះបងចោលឋានៈនិងឯកសិទ្ធិទាំងអស់ឥឡូវនេះលោកចាត់ទុកវាទាំងអស់ថាជាភាពស្មោកគ្រោកហើយពាក្យដែលលោកប្រាើពិតជាមិនសូវគួរសមទេលោកបានលះបងអ្វីៗទាំងអស់ដើម្បីខ្ល้ายជាអ្នកបម្រើដូចជាព្រះយេស៊ូដើម្បីចូលរួមក្នុងការរងតុកនិង ហើយលោកធ្វើអ្វីៗទាំងអស់ដល់សង្ឃឹមថាសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវនឹងនាំលោកឆ្លងកាត់សេចក្តីស្លាប់ហើយឆ្លងទៅមកខាងទៀតទៅរកការរស់ឡើងវិញដូច្នេះលោកបូលនិយាយថាចំពោះអ្នកដើរតាមព្រះយេស៊ូវសេចក្តីពិតរបស់ពួកគេគឺនៅស្ថានសួគ៌ដែលចំពោះលោកបូលមិនមែនមានន័យថាយើងទាំងអស់គ្នាគួរសង្ឃឹមថាយើងនឹងគេចចេញពីផែនដីហើយទៅឋានសួគ៌នៅថ្ងៃណាមួយឡើយ ព្រួយទៅទៅវិញស្ថានសួគ៌គឺជាគន្លែងដ៏អស្ចារ្យបំផុតដែលព្រះយេស៊ូវសាវរីយ៍ជាស្ដេចហើយលោកមានប្រសាសថាយើងកំពុងរង់ចាំព្រះសង្គ្រោះរបស់យើងឲ្យយើងមកទីនេះយ៉ាងអន្ទះសាហើយត្រឡប់មកទីនេះ ដែលនាំមកនៅនគរនៃយុទ្ធធរដែលប្រុសឲ្យជារបស់ទ្រង់និងសិក្រីស្រឡាញ់បំផ្លាស់បំប្រែដើម្បីនាំមកនៅពិភពលោកថ្មីមួយបន្ទាប់មកលោកពូលជម្រុញអ្នកក្រុងភីលីបឲ្យបន្តរស់នៅដោយបង្ហាញរឿងព្រះយេស៊ូវដំบูรងលោកមានប្រសាអំពីស្រ្តីរប័យឈ្មោះពីររូបនៅក្នុងក្រុមជំនុំដែលធ្វើការជាមួយលោកពូលពួកគេមានចំនួនខ្លះឲ្យលោកពូលអង្វរពួកគេ ហើយយកគម្ពីរបន្ទាបខ្លួនរបស់ព្រះយេស៊ូវដែលបបីផ្សះផ្សានិងរួបរមគ្នាឡើងវិញបន្ទាប់មកលោកពូដាស់តឿអ្នកក្រុងភីលីបកំឲ្យភ័យខ្លាចទូបីពួកគេជប់ការបៀតបៀនខ្ជិលទៅវិញពួកគេត្រូវបញ្ចេញអារម្មណ៍និងតម្រូវការរបស់ពួកគេទៅព្រះដែលនឹងផ្ដល់សន្តិភាពដល់ពួកគេហើយលោកពូនិយាយថាសន្តិភាពនោះនឹងកើតមានដោយផ្ដោតកម្មិធរបស់អ្នកទៅលើអ្វីដែលល្អនិងពិតប្រមទាំងគូឲ្យស្រឡាញ់ viettain ta men avai muoy da ne aich toun tai ampi pontai ne da tam pre yesu deng tha chevit teang os ke chee amnoy hai aich chro rưh meul phiep sros saat ning pre kun knong kalati sakhna muoy knong chevit da neam oy lok poul ban chop sakedai sombot robos lok lok akkun ne krong philip mdaong tiet chompu amnoy leh bang robos puok ke hai lok chang oy puok ke deng tha ka chop kuk ning krea kreik kro robos lok man men che ka lomba prot prakot samrab lok te ពួកគេប្រជាបានខ្លាចជាគ្រូអស្ចារ្យបំផុតរបស់លោកដោយបង្ហាញលោកថាមិនថាកលៈទិសៈណាក៏ដោយក៏លោកបានរៀនពីអកំបាំងនៃការពេញចិត្តដែរលោកគ្រាន់តែពឹងអាងលើម្នាក់ដែលផ្ដល់កម្លាំងដល់លោកលោកពូលចាប់ដើមឃើញថាការរងតុករបស់លោកជាការចូលរួមក្នុងរឿងរបស់ព្រះយេស៊ូសម្បុតទៅកាន់អ្នកក្រុងភីលីផ្ដល់ឲ្យយើងនៅទ្វីបដ៏ពិសេសមួយជួទៅការដួងចិត្តនិងគណិតរបស់លោកពូលផ្ទាល់លោកមើលឃើញជីវិតរបស់លោកទាំងមូលជាការបង្ហាញឡើងវិញអំពីរឿងរបស់ព្រះយេស៊ូ ហើយអ្នករាល់គ្នាអាចដឹងថានៅក្នុងសម្បទនេះទំញអ្នកទំនងចិត្តស្និតរបស់លោកជាមួយព្រះយេស៊ូការដឹងរបស់លោកអំពីសេចក្តីស្រឡាញ់និងវត្តមានរបស់ព្រះយេស៊ូគឺចិត្តជាស្បែករបស់លោកផ្ទាល់ទៅទៀតហើយនេះជាអ្វីដែលប្រដស្សក្តីសង្ឃឹមនៃការបន្តៀបខ្លួនដល់លោកនៅពេលដែលលោកស្ថិតនៅក្នុងភាពងងឹតបំផុតដូច្នេះហើយបានជាលោកប៉ុលបញ្ហាជាថាការស្គាល់ព្រះយេស៊ូតែងតែជារឿងស៊ីជម្រៅផ្ទាល់ខ្លួននិងជាជំនூបដែលបំផ្លាស់បំប្រែ នេះជាលក្ខណៈរបស់ព្រះយេស៊ូវដែលលោកប៉ូលអញ្ជើញអ្នកដទៃឲ្យដើរតាមនិងជាអ្វីដែលលោកប៉ូលបាននិយាយនៅក្នុងសម្បទជួនក្រងភីលី